ប្រិមត្តជាទីមេត្រីខ្មែរភិជាច្រើនមិនអាចប្រើប្រាស់និងហូបផលិតផលក្នុងស្រុកពីព្រោះតម្លៃខ្ពស់ពេកបាទបរិជ្ញានេះភ្នំពេញបាទផលិតផលនៅក្នុងស្រុកមិនថាជាបន្លែត្រីសាច់និងម្ហូបអាហារដែលបានវេចខ្ចប់កែច្នៃដោយសិប្បកម្មសហគ្រាសនោះទេឲ្យតែបានឡើងដល់ទីផ្សារបាទគឺមានតម្លៃខ្ពស់បាទហើយពលរដ្ឋក្រីក្រពិបាកនឹងទិញទទួលទានបានបាទដោយសារតែ វាថ្លៃបាទបើប្រៀបធៀបជាមួយនឹងផលិតផលនាំចូលបាទជាទូទៅពលរដ្ឋបានទិញផលិតផលនាំចូលមកទទួលទាននិងប្រើប្រាស់បាទស្របពេលដែលម្ហូបអាហារបានក្លាយជាបញ្ហាចម្បងនៅក្នុងការធ្វើឲ្យសុខភាពល្អប្រសើរពលរដ្ឋជាច្រើនបានងាកមកប្រើប្រាស់នៅផលិតផលក្នុងស្រុកដោយរំពឹងថា បានរបស់ល្អថ្មីស្រស់មកប្រើប្រាស់និងទទួលទានបាទប៉ុន្តែស្របពេលការផលិតនៅក្នុងស្រុកមិនទាន់ឆ្លើយតបនៅទីផ្សារជាទូទៅបាទគេសង្កេតឃើញផលិតផលនៅក្នុងស្រុកមិនថាបន្លែត្រីសាច់និងរបស់កែច្នៃនោះទេគឺមានតម្លៃខ្ពស់ខុសគ្នាច្រើនបើប្រៀបធៀបទៅនឹងផលិតផលនាំចូល បាទផលិតផលក្នុងស្រុកមានតម្លៃខ្ពស់បាទតាមពិតទៅជាក្តីសប្បាយរីករាយសម្រាប់កសិករនិងសិប្បករបាទប៉ុន្តែការបានថ្លៃនេះបាទត្រូវគេមើលឃើញមិនមែនជាការល្អប្រសើរនោះទេបាទការបានថ្លៃនេះមិនបានជំរុញឲ្យសហគ្រាសកែច្នៃឬក៏សកម្មភាពផលិតនៅក្នុងស្រុករីកចម្រើននោះឡើយបាទទោះបីជាការលក់មានតម្លៃខ្ពស់ តែកសិករអ្នកដាំដុះអ្នកកែច្នៃថាមិនសូវចំណេញនោះឡើយបាទពីព្រោះថ្លៃដើមផលិតខ្ពស់ពេកបាទការបានថ្លៃបែបនេះមិនមែនតែនទៅបាទគឺអ្នកផលិតដាំដុះក៏មិនសូវសប្បាយចិត្តប៉ុន្មានដែរមិនសប្បាយចិត្តដោយសារតែពួកគាត់និយាយថាបាទគិតថាគ្មាននិរន្តរភាពបាទទីផ្សារតូចចង្អៀតត្បិតអីមានពលរដ្ឋមួយចំនួនតូច ប៉ុណ្ណោះបាទដែលមានលទ្ធភាពទិញផលិតផលរបស់ខ្លួនប្រើប្រាស់បានបាទគេបានដឹងថាកសិផលនិងការកែច្នៃកសិផលខ្លះមិនអាចលក់នៅក្នុងស្រុកបានទេបាទដោយសារតែតម្លៃខ្ពស់ពេកបាទដូច្នេះគេបានបង្វែរផលិតផលដែលមានគុណភាពផលិតផលបែបធម្មជាតិនោះទៅលក់នៅលើទីផ្សារអន្តរជាតិសម្រាប់ប្រជាពលរដ្ឋអ្នកមានទិញទទួលទានវិញបាទនឹងប្រើប្រាស់ បាទសម្រាប់ទទួលទាននិងប្រើប្រាស់ទៅវិញបាទឧទាហរណ៍គេដឹងថាអាមេរិកខ្មែរបាទដែលមានគុណភាពខ្ពស់ស្ករត្នោតធម្មជាតិទាំងផលិតផលស្រស់និងការកែច្នៃមានតម្លៃល្អមានការគាំទ្រច្រើននៅលើទីផ្សារអឺរ៉ុបនិងបណ្ដាប្រទេសជឿនលឿនដូចជាអាមេរិកជប៉ុនកាណាដាទៅវិញបាទផលិតផលទាំងអស់នោះបាទទោះជាមានការដាក់លក់នៅក្នុងស្រុកក៏ មានពលរដ្ឋតិចតួចណាស់បាទដែលទិញយកមកទទួលទានបាទផលិតផលក្នុងស្រុកទាំងនោះត្រូវបានគេដឹងថាបានក្លាយជារបស់ដែលគេទិញសម្រាប់ជូនជាកាដូឲ្យគ្នាជាពិសេសគេទិញជូនដល់ភ្ញៀវពិសេសឬក៏ដល់ថ្នាក់ដឹកនាំដែលជាមេកោយរបស់ខ្លួនទៅវិញទេបាទទិញយកមកទទួលទានគឺមិនអាចទៅរួចនោះឡើយ បាទដើម្បីឲ្យពលរដ្ឋក្នុងស្រុកបាទអាចប្រើប្រាស់ផលិតផលក្នុងស្រុកបានក៏ដូចជាដើម្បីលើកកម្ពស់វិស័យកសិកម្មឧស្សាហកម្មនៅក្នុងស្រុកឲ្យមានការរីកចម្រើនទទួលបានផលស្មើគ្នានិងមាននិរន្តរភាពបាទមានតែការធ្វើឲ្យតម្លៃផលិតផលទាំងនោះសមរម្យបាទធៀបទៅនឹងចំណូលពលរដ្ឋជាទូទៅបាទការធ្វើដូច្នេះបាទការធ្វើដូច្នេះបានលុះត្រាតែថ្លៃដើមផលិត បាទនឹងការដាំដុះមានតម្លៃទាបបាទបើប្រេងសាំងអគ្គិសនីនិងវត្ថុធាតុដើមជាគ្រឿងផ្សំដទៃទៀតបាទរួមទាំងសេវាកម្មនានារបស់រដ្ឋនៅតែមានតម្លៃខ្ពស់នោះបាទកសិផលនិងផលិតផលក្នុងស្រុកមិនអាចមានទីផ្សារច្បាស់លាស់នៅក្នុងប្រទេសនោះទេបាទជាពិសេសពលរដ្ឋខ្មែរនៅតែទទួលទាននិងប្រើប្រាស់ផលិតផលនាំចូលដដែលដដែលហ្នឹងបាទ បាទគុណសម្រាប់ការចូលរួមទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់បាទក៏សូមជួយចុច Subscribe បាទដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆានែលរបស់ខ្ញុំបានផងដែរបាទសូមអរគុណសូមគោរពលា